យើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily ហើយរាត្រីនេះវាគ្មានរបស់យើងគឺមានលោកវ៉ុនចាន់ឡូតអ្នកខ្លំមើលទំនាក់ទំនងកិច្ចការបរទេសនិងលោកសេងវ៉ាន់លីអ្នកតាមដានភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកលោកទាំងពីររូបនឹងចូលរួមពិភាក្សាលើប្រធានបទថាតើវិស័យយោធានៅប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកអាចរកច្រកចេញបានដែរឬទេដំណើរពេលដែលប្រទេសចិនកំពុងអោបរាជាណាចក្រកម្ពុជាយ៉ាងណែនក្នុងដៃនោះប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearoffavorkh សូមជម្រាបសួរលោកវ៉ុនចាន់ឡូតនិងលោកសេងវ៉ាន់លីបាទបាទលោកសួរលោកខាសាបាទលោកចាន់លោកបាទរីករាយណាស់បានជួបលោកទាំងពីរយើងខានជួបគ្នាដូចជាយូរដែរហើយបាទហើយលើកទី1ខ្ញុំតាមខ្ញុំចង់ចាំគឺលោកសេងវ៉ាន់លីដែលខ្ញុំជួបនៅថ្ងៃនេះបាទយើងខ្ញុំសូមផ្ដើមសេចក្តីថាយើងនៅចាំថារាជាណាចក្រកម្ពុជាបានលុបចោលកិច្ចសហប្រតិបត្តិការក្នុងផ្នែកមួយជាមួយសហរដ្ឋអាមេរិកនិងអូស្ត្រាលីគឺការធ្វើសម្ពយុទ្ធយោធាជាមួយគ្នានៅឆ្នាំ2017នោះបាទភាគីខ្មែរបានឲ្យហេតុផលថាប្រទេសកម្ពុជាជាប់រវល់រៀបចំការបោះឆ្នោតបន្ទាប់មកនៅឆ្នាំ2018សហរដ្ឋអាមេរិកផ្ជួជំនួយយោធាដល់ប្រទេសកម្ពុជាមកពីរាជរដ្ឋាភិបាលអនុវត្តគោលនយោបាយគៀបសង្កត់បាក់ជំទាស់រហូតមកទល់ពេលនេះប្រទេសទាំងពីរមិនទាន់មានគម្រោងធ្វើសម្ពយុទ្ធយោធាជាមួយគ្នាទេប៉ុន្តែប្រទេសកម្ពុជាទៅធ្វើសម្ពយុទ្ធជាមួយចិនវិញហើយបកស្រាយហេតុផលជាសាធារណៈផ្លែកពីមុនលោកវ៉ុនចាន់ឡូតខ្ញុំសូមអធិស្ឋានបាញ់មិញយើងទុកឲ្យលោកចាំយូរបន្តិចបាទលើកសំណួរទី1របស់ខ្ញុំថាតើវិស័យយោធាប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកអាចរកច្រកចេញបានដែរឬទេដំណើរពេលដែលប្រទេសចិនកំពុងអោបរួមរឹតរាជាណាចក្រកម្ពុជាយ៉ាងណែនក្នុងដៃនេះបាទអរគុណលោកហាសានមកជួបសួរសហភាពខ្មែរគឺលោកបាន់លីមុននឹងឆ្លើយតបទៅនឹងសំណួររបស់លោកហាសានខ្ញុំសូមរំលឹកបន្តិចពាក់ព័ន្ធទៅនឹងអតីតកាលរវាងទំនាក់ទំនងកម្ពុជាហើយនឹងសហរដ្ឋអាមេរិកយើងបានដឹងហើយថាបើនិយាយពីទំនាក់ទំនងកម្ពុជានៅសហរដ្ឋអាមេរិកហើយនឹងកម្ពុជាចិនយើងឃើញថាកម្ពុជាសហរដ្ឋអាមេរិកគឺបានដើរមុនមួយជំហានរហូតដល់សហរដ្ឋអាមេរិកក៏ជាអ្នកគ្រប់គ្រងផ្ដល់ទាំងផ្នែកជំនួយហិរញ្ញវត្ថុទាំងវិស័យយោធាចំពោះរបបសង្គមរាជនិយមហើយក៏ជាអ្នកគ្រប់គ្រងទៅដល់ការដណ្ដើមយកឯករាជ្យពីបារាំងផងដែរហើយបន្តមកទៀតយើងឃើញថាកាន់តែ70%មែនតើគឺសហរដ្ឋអាមេរិកជាអ្នកគ្រប់គ្រងនៅរបបសាធារណរដ្ឋគឺរបបលន់ណុលអញ្ចឹងទំនាក់ទំនងនេះវាហាក់ដូចជាមិនមានភាពឋិតថេរប៉ុន្មានទេដោយយើងដឹងគឺថាជាគោលការណ៍សហរដ្ឋអាមេរិកគឺប្រកាន់នៅគោលការណ៍ប្រជាធិបតេយ្យគឺឈរទៅលើសុចរិតភាពអាមេរិកទំនងមិនគ្រប់គ្រងនៅរបបទាំងឡាយណាដែលដើរប្រជាអំពីសុចរិតភាពដែលដើរប្រជាអំពីប្រជាធិបតេយ្យទេហើយជាពិសេសគឺជារបបដែលមាននៅឥសរាជនចរខ្ពស់ច្រើនដែលប្រព្រឹត្តនៅឧក្រិដ្ឋកម្មដើម្បីយកមកធ្វើមានធ្វើបានឬក៏ដើម្បី
យកមកធ្វើការគុតគងទៅដល់របបមួយបាទអញ្ចឹងក្នុងរយៈកាលថ្មីនេះបាទយើងឃើញថាទំនាក់ទំនងកម្ពុជានិងអាមេរិកហាក់ដូចជាដល់នៅផ្លូវមួយដែលយើងមើលឃើញថាសង្កេតពិបាកនៅក្នុងការត្រឡប់ក្រោយបាទវាមានប្រហែលមួយចំបងគឺបន្ទាប់ពីមានការរំលាយនៅគណៈបកប្រឆាំងរដ្ឋធំគឺគណៈបកសង្គ្រោះជាតិចាប់ពីពេលនោះមកដែលយើងឃើញថាទំនាក់ទំនងរវាងកម្ពុជាហើយនិងលោកសេរីជារួមដែលឡែកគឺជាមួយនឹងសហរដ្ឋអាមេរិកចាប់ផ្ដើមមានភាពរកម្មកោសរកម្មកោសរហូតដល់មាននៅការដាក់តន្តកម្មពីសំណាក់មន្ត្រីពីអាមេរិកចំពោះមន្ត្រីកម្ពុជាមួយចំនួនបាទរហូតឈានទៅដល់ការដក GSP ជាដើមនៅអាមេរិកហើយនៅ EPA នៅសហភាពអឺរ៉ុបហើយនឹងមាននៅការផ្ដាច់ទំនាក់ទំនងគឺក្នុងការធ្វើសម្ពយុទ្ធជាមួយនឹងអាមេរិកហើយក៏យើងឃើញមាននៅការប្រកាសនៅក្នុងការបំទេចចោលនៅសហភាពអឺរ៉ុបទាំងឡាយដែលសហរដ្ឋអាមេរិកគ្រប់គ្រងផងដែរនេះគឺជាបុព្វហេតុដែលយើងមកឃើញថាទំនាក់ទំនងកម្ពុជានិងអាមេរិកហាក់ដើរថយក្រោយប៉ុន្តែក៏ស្រាប់តែលេចឡើងនៅវត្តមាននៃទំនាក់ទំនងកម្ពុជានិងចិនដែលមកដល់បច្ចុប្បន្ននេះក្លាយទៅជាទំនាក់ទំនងត្បូងពេជ្រដែលស្ថិតនៅក្នុងកម្រិតខ្ពស់មួយនៃទំនាក់ទំនងរវាងកម្ពុជានិងបណ្ដាប្រទេសដទៃហើយមួយរយៈចុងក្រោយនេះកាន់តែមានការចាប់អារម្មណ៍ថែមទៅទៀតគឺពាក់ព័ន្ធទៅនឹងការធ្វើទំនើបកម្មយោធាហើយនឹងជាពិសេសគឺការពង្រីកបន្ថែមនៅហេដ្ឋារចនាសម្ព័ន្ធរូបវន្តធំៗមានពលានយន្តហោះមានផ្លូវល្បឿនលឿននិងជាពិសេសថ្មីៗនេះគឺពាក់ព័ន្ធទៅនឹងប្រជិកស៊ូណតដែលមានការវិភាគមួយចំនួនពីអ្នកជំនាញទាំងជាពិសេសអន្តរជាតិនោះថាជាប្រជិកដែលទំនងនឹងតភ្ជាប់ផ្លូវទឹកតាមរយៈទន្លេមេគង្គពីប្រទេសចិនមកឡាវហើយនឹងមកកាន់កម្ពុជានោះបាទបាទដូច្នេះតាមលោកមើលឃើញថាវិស័យយោធាប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកក្នុងដំណាក់កាលនេះខណៈនេះហាក់បីដូចជាពិបាកត្រឡប់ក្រោយលោកសេងវណ្ណលីលោកយល់ដូចម្ដេចដែរបាទចំពោះសំណួរដដែលមិញចម្លើយយ៉ាងខ្លីខ្ញុំគិតថាតំណែងផ្នែកសន្តិសុខឬក៏តំណែងក្នុងវិស័យយោធារវាងកម្ពុជាជាមួយអាមេរិកនេះខ្ញុំគិតថាវាផែនជាពិបាកស្ដារឡើងវិញហើយអាចនឹងពិបាកក្នុងការបង្កើតទំនុកចិត្តរវាងប្រទេសទាំងពីរជាពិសេសបង្កើតទំនុកចិត្តដល់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នខ្ញុំមើលឃើញថាអាការពិបាកស្ដារទំនុកចិត្តគឺយើងមើលឲ្យឃើញថាវាការសម្បត្តិចិត្តភួរកិច្ចសាការផ្នែកយោធាឬក៏សម្យុទ្ធយោធារវាងកម្ពុជាជាមួយអាមេរិកនឹងក៏ដូចជាសម្ពាធពីបច្ចិមលោកនៅអាមេរិកក្រោយជាសេះក្រោយអំពីការអំលីកណាប៉ាស្កូជាឆ្នាំ2017យើងឃើញថាសារអាមេរិកនិងប្រទេសដៃគូរបស់ខ្លួនដាក់សម្ពាធរដ្ឋាភិបាលចំនួននឹងដែលជាចំនួនលោកឥណ្ឌយមត្រៃហ៊ុនសែននឹងយ៉ាងខ្លាំងក្លាបំផុតជាហេតុធ្វើឲ្យរដ្ឋាភិបាលសម័យនោះចាប់ដើមងាកចេញអំពីឥទ្ធិពលរបស់សម្រាប់ស្របពិភពលោកឬក៏គោលការណ៍ប្រជាធិបតេយ្យចាប់ផ្ដើមពឹងផ្អែកទៅលើចិនទៅលើវិស័យសេដ្ឋកិច្ចសង្គមនយោបាយហើយការដែលបច្ចុប្បន្នលោកនិងអាមេរិកនៅតែជំរុញដាក់សម្ពាធដាក់បណ្ឌកម្មនានាជាពិសេស
ពាក់ព័ន្ធនឹងការកាត់ផ្តាច់ឬក៏កាត់បន្ថយកិច្ចសហការផ្នែកសេដ្ឋកិច្ចជាដើមហ្នឹងក៏ជំរុញឲ្យកម្ពុជាកាន់តែចូលទៅក្នុងកលងនៃឥទ្ធិពលភូមិសាស្ត្រនយោបាយឬក៏ចូលទៅក្នុងយុទ្ធសាស្ត្រធំរបស់ចិនគឺការទាញកម្ពុជាក្នុងចូលទៅក្នុងអន្តរភូមិសាស្ត្រនយោបាយជាចំណុចដែលខ្ញុំគិតថាអ្នកយុទ្ធសាស្ត្ររបស់អាមេរិកចាប់បានមើលឃើញថារយៈពេលកន្លងមកនៃការធ្វើតន្តកម្មដាក់សម្ពាធនានាមកលើរដ្ឋាភិបាលជំនាន់ហ្នឹងដែលក្រោមការគ្រប់គ្រងរបស់លោកយមត្រីក្រោមការគ្រប់គ្រងរបស់លោកយមត្រីហ្នឹងគឺมันមានប្រសិទ្ធភាពដល់ហើយมันអាចទាញឲ្យរដ្ឋាភិបាលកម្ពុជាងាកមកអនុវត្តប្រព័ន្ធចិត្តតៃបើកលំហសេរីភាពក៏ដូចជាការគ្រប់គ្រងកប់ឲ្យនីតិរដ្ឋជាយុទ្ធសាស្ត្រដែលអ្នកមិនឋានសិក្សាតំបន់ក៏ដូចជាអន្តរជាតិមើលឃើញថាជាភាពបរាជ័យរបស់បច្ចុប្បន្នលោកមូលហេតុចម្បងគឺដោយសារតែកាន់តែដាក់សម្ពាធទោះរដ្ឋាភិបាលរបស់កម្ពុជាជំនាន់ហ្នឹងកាន់តែងាកចិនទៅចិនកាន់តែខ្លាំងឡើងហើយអាតំណាក់ធំផ្នែកសន្តិសុខនយោធារវាងកម្ពុជាជាមួយចិនហ្នឹងថាពិតទៅជាលទ្ធផលនៃការរងការសម្ពាធពីបច្ចុប្បន្នលោកហើយជាការចង់បានរបស់រដ្ឋាភិបាលរបស់លោកដឹកជំរុញហ៊ុនសែនហើយប្រហែលជាការចង់បានរបស់រដ្ឋាភិបាលបច្ចុប្បន្នដឹកនាំដោយលោកជំរុញហ៊ុនម៉ាណែតដែរដោយសារយើងត្រូវដឹងថាដំណាក់ដំណងផ្នែកសន្តិសុខនយោធារវាងរដ្ឋាភិបាលបច្ចុប្បន្នជាមួយនឹងចិនគឺវាមានភាពស៊ីចម្រៅខ្លាំងណាស់ដែលប្រទេសសម្បិមហាអំណាចអាមេរិកខ្ញុំគិតថាតាមរយៈដំណើរទស្សនកិច្ចរបស់ក្រុមតែការពារជាតិអាមេរិកកាលពីថ្មីថ្មីនេះក៏ពិបាកក្នុងការទាញយកកម្ពុជាងាកចេញពីឥទ្ធិពលរបស់ចិនបានដែរប៉ុន្តែគ្រាន់តែជាការផ្លាស់ប្ដូរជំហររបស់រដ្ឋបាលរបស់លោក Biden ក្នុងការចូលរួមជាមួយរដ្ឋាភិបាលដើម្បីរក្សាភាពពាក់ព័ន្ធរបស់ខ្លួនជាពិសេសអាមេរិកដើម្បីឲ្យមានឱកាសក្នុងការធ្វើការជាមួយរដ្ឋាភិបាលបច្ចុប្បន្នទេអាការលើកឡើងពាក់ព័ន្ធនឹងសុទ្ធតែនិយមរបស់លោក Biden ក៏ដូចជាលោក Austin ចំពោះភាពជាដឹកនាំរបស់រដ្ឋាភិបាលបច្ចុប្បន្នដែលដឹកនាំដោយលោកយងប្រេសហ៊ុនម៉ាណែតដោយសារតែសាវតានៃការសិក្សាពី West Point ឬក៏ពីលោកសេរីជាដើមនឹងផែជាអាចផ្ដល់ឱកាសលទ្ធភាពក្នុងការស្ដារនៅដំណាក់ទំនោររបស់ខ្លួនជាមួយនឹងកម្ពុជាខ្ញុំគិតថាវាជាការកណនីមួយដែលសាសើរបើយើងមើលអំពីឥទ្ធិពលរបស់ចិននេះពេលបច្ចុប្បន្នហើយនៅការដែលកម្ពុជាពង្រីកកិច្ចសហការក៏ដូចជាពង្រីកវិសាលភាពនៃកិច្ចសហការរបស់ខ្លួនតាមរយៈចិនជាមួយបណ្ដាប្រទេសដទៃទៀតដែលមានចិត្តជាមួយចិននឹងវាធ្វើឲ្យសម្រាប់អ្នកតាមដានភូមិសាស្ត្រនយោបាយខ្ញុំមើលឃើញថាវាពិបាកក្នុងការទាញកម្ពុជាវិញដើម្បីឆ្ពោះទៅរកដំណាក់ដំណងមួយដែលអបសារដូចកាលពីមុនខ្ញុំប្រហែលជាអាចមានទូទៅតែនិយមពាក់ព័ន្ធនឹងអាការស្ដារទំនាក់ទំនងវិញត្រឹមពីរំតែខ្ញុំគិតថាជាការយ៉ាងហោចណាស់អាមេរិកមិនមើលឃើញអំពីកំហុសយុទ្ធសាស្ត្ររបស់ខ្លួនក្នុងការដាក់សម្ពាធកម្ពុជាហើយធ្វើឲ្យប្រតិកម្មរដ្ឋថៃបាលអតីតនឹងចាប់ដើមងាកមកចិនហើយវាហួសពេលដោយលោកហាសានបានលើកឡើងខាងលើពីទស្សនៈទានរបស់អ្នកវិភាគអន្តរជាតិមួយចំនួនថាវាហួសពេលទៅហើយក្នុងការទាញយកកម្ពុជាវិញមករកការធ្វើដំណាក់ដំណងជាមួយនឹងប្រទេសបច្ចុប្បន្នលោកជាពិសេសអាមេរិកបាទបាទបាទសូមអរគុណលោកសេងវ៉ាន់លីតាមការវិភាគតាមទស្សនៈរបស់លោកគឺថានេះគេហៅថាម្យ៉ាងទៀតគេហៅថានយោបាយគុំបាទគឺថាលោកធ្លាប់ធ្វើបាបខ្ញុំនឹងធ្វើខ្ញុំមិនត្រូវការលោកបាទក៏ប៉ុន្តែយើងសួរថាតើប្រយោជន៍ជាតិមាតុភូមិរបស់យើងនៅត្រង់ណានោះអានឹងត្រូវរកឲ្យឃើញបាទលោកវ៉ាន់ចាន់ឡូតតើរដ្ឋមន្ត្រីការទូតជាតិសហរដ្ឋអាមេរិកលោក Lloyd Austin នឹងជួបពិភាក្សាជាមួយលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនិងមន្ត្រីយោធាជាន់ខ្ពស់មួយចំនួននោះបានកាយដែរហើយដូចថាបើតាមលោក
វិភាគពីខាងដើមមកហើយនឹងលោកសេងវ៉ាន់លីមានប្រសាសន៍អំញមិញនេះគឺថាមើលទៅដូចជាបានលទ្ធផលតិចតួចណាស់បាទដើម្បីនឹងដូចថាចង់ស្ពានមេត្រីភាពជាមួយនឹងគ្នាវិញតើលោកយល់យ៉ាងម៉េចដែរបាទតើសហរដ្ឋអាមេរិកត្រូវធ្វើយ៉ាងម៉េចតទៅទៀតអរគុណម្ដងទៀតលោកហាសាន់ខ្ញុំចាប់អារម្មណ៍មួយអ្វីដែលលោកហាសាន់ដឹកឡើងគឺថាទៅពេលដែលបាត់បង់មួយច្បាស់ណាស់គឺត្រូវការអបសោតមួយអញ្ចឹងនៅក្នុងតំណែងតំណងរវាងកម្ពុជាហើយនឹងចិនរវាងកម្ពុជានិងសហរដ្ឋអាមេរិកប៉ុណ្ណោះគឺមិនខុសគ្នាទេសព្វថ្ងៃទំនួននៃប្រទេសចិនគឺធ្ងន់ជាងសហរដ្ឋអាមេរិកហើយដែលយើងឃើញថាដំណើរទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីការពារជាតិជាស្ដែងទៅគឺមិនមែនតែកម្ពុជាទេមានមានការប្រជុំមួយនៅសហបុរីដែលមានរដ្ឋមន្ត្រីការពារជាតិចូលរួមផងដែរហើយក៏បន្តមកកាន់កម្ពុជាប៉ុន្តែយើងប្រហែលជាមិនពិបាកសន្និដ្ឋានច្រើនទេនៅពេលដែលរដ្ឋមន្ត្រីការពារជាតិធ្វើទស្សនកិច្ចច្បាស់ណាស់គឺនឹងប្រជែកពាក់ព័ន្ធទៅនឹងវិស័យយោធាហើយការដែលចាប់យកនៅប្រទេសកម្ពុជាជាដំណើរទស្សនកិច្ចរយៈពេលខ្លីនេះប៉ុន្តែគឺសហរដ្ឋអាមេរិកធ្លាប់បានប្រលួយពាក្យច្រើនលើកច្រើនសារហើយអំពីការព្រួយបារម្ភពាក់ព័ន្ធទៅនឹងការធ្វើទំនើបកម្មកំពង់ផែសមុទ្ររៀមហើយតែកំពង់ផែនេះផ្ដល់ជំនួយពីចិនដែលមានទម្រង់ដូចទៅនឹងកំពង់ផែនៃបណ្ដាប្រទេសមួយចំនួនដែលចិនសាងសង់ឡើងដើម្បីគ្រប់គ្រងប្រតិយុទ្ធរបស់ចិនហ្នឹងទី1ទី2ការព្រួយបារម្ភកំពង់ផែសមុទ្ររៀមមិនតាន់នឹងបានរលុបចេញពីចិត្តពីកងក្តីកង្វល់របស់សហរដ្ឋអាមេរិកផងក៏ស្រាប់តែលេចចេញនៅប្រជិកហ្វូណនដូចខ្ញុំបានបញ្ជាក់ពីដំបូងចឹងបាទអញ្ចឹងហើយគឺជាក់ស្ដែងអាមេរិកដើម្បីកុំឲ្យខាតជើងនិយាយថាកុំឲ្យខាតជើងជ្រុលតែមកកាន់នៅតំបន់អាស៊ានអាស៊ីនេះហើយក៏ត្រូវបន្តមកកាន់កម្ពុជាហើយក៏គាត់ជួនទៅនឹងសហរដ្ឋអាមេរិកអគ្គរដ្ឋទូតអាមេរិកលោក Murphy បានដល់អាណត្តិហើយដាក់មកវិញគឺលោក Robert Fonten បាទអញ្ចឹងគឺយើងឃើញថាការមកនេះអាចមាន2ជម្រើសទី1គឺអាមេរិកក៏ចង់ស្វែងរកច្រកចេញដើម្បីស្ដារឡើងវិញនៅទំនាក់ទំនងផ្នែកយោធាក៏ដូចជាការរក្សាឲ្យបាននៅតុល្យភាពរវាងសហរដ្ឋអាមេរិកហើយនឹងចិនជារួមគឺតុល្យភាពយោធារបស់អាមេរិកនៅក្នុងតំបន់ហើយនឹងមួយទៀតក៏ទំនងជាការបញ្ជាក់ច្បាស់ដែរពីព្រោះក្នុងកិច្ចការចរចាវាពិតណាស់វាមាននៅការចរចាដែលយើងមិនដឹងជាការចរចាសម្ងាត់ហើយក៏ជាការចរចាចំចំផងដែរអាចពាក់ព័ន្ធទៅនឹងការព្រួយបារម្ភអំពីវត្តមានយោធាចិនក៏ដូចជាឥទ្ធិពលយោធាចិននៅកម្ពុជាហើយកន្លែងនេះដែលជាចំណុចស្លាប់រស់របស់កម្ពុជាហើយដូចដែលយើងឃើញថារដ្ឋអំណាចគឺបានឆ្លើយតបទៅវិញពាក់ព័ន្ធទៅនឹងការរក្សាអព្យាក្រឹតឬក៏ការធ្វើទំនើបកម្មយោធានៅកម្ពុជាមិនដើម្បីគម្រាមកំហែងទៅកាន់ប្រទេសណាមួយហើយកំពុងផែឬក៏អ្វីទាំងអស់នៅកម្ពុជានឹងបើកចំហចំពោះ
បណ្ដាប្រទេសដទៃខ្ញុំគិតថាការឆ្លើយតបប៉ុណ្ណេះគឺមិនតាន់គ្រប់គ្រាន់ទេអ្វីដែលសហរដ្ឋអាមេរិកហើយនិងបណ្ដាប្រទេសដែលមានចំនួននៅក្នុងសមុទ្រចិនខាងត្បូងឬក៏នៅប្រទេសដែលមានចំនួនជាមួយចិនហ្នឹងគឺប៉ុណ្ណាចង់ឲ្យមាននៅតុល្យភាពនៃវិស័យយោធារវាងកម្ពុជាហើយនិងចិនរវាងកម្ពុជាហើយនិងសហរដ្ឋអាមេរិកខ្ញុំសូមបន្ថែមមួយខ្លីបើយើងមើលអំពីភូមិសាស្ត្រនយោបាយកម្ពុជាតូចមែនក៏ប៉ុន្តែកម្ពុជាគឺជាប្រទេសមួយបើយើងនិយាយក្នុងអាស៊ីអាគ្នេយ៍គឺជាប្រទេសមួយដែលចិនអាចមានទំនុកចិត្តជាងគេបើយើងមើលជុំវិញប្រទេសចិនមានវៀតណាមហើយនិងបណ្ដាប្រទេសនៅអាស៊ាន4ទៀតដែលមានចំនួនជាមួយចិនវាពិតណាស់គឺចិននឹងមិនអាចទៅពង្រីកអធិពលជាផ្សេងគឺវិស័យយោធានឹងបានទេហើយនៅបណ្ដាប្រទេសមួយចំនួនទៀតដែលមិនមានចំនួនក៏ពិតមែនក៏ប៉ុន្តែជាប្រទេសដែលខ្លាំងខាងវិស័យសេដ្ឋកិច្ចជាប្រទេសដែលខ្លាំងខាងវិស័យយោធាហើយវិស័យយោធារបស់ប្រទេសទាំងនោះសុទ្ធសឹងតែគ្រប់គ្រងដោយបណ្ដាប្រទេសសេរីដែលមានសហរដ្ឋអាមេរិកអញ្ចឹងហើយកម្ពុជាយើងមើលឃើញកម្ពុជាដែលជាឱកាសនៅពេលដែលទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកកំពុងតែដាំកោអាចុះផងវាក៏ជាឱកាសដែលចិនត្រូវតែចាប់យកដើម្បីរក្សាមិនឲ្យរដ្ឋអំណាចរងផលប៉ះពាល់ឬក៏វិបត្តិដោយសារតន្តកម្មណាមួយជាពិសេសគឺពាក់ព័ន្ធទៅនឹងដំណើរការនៃការអភិវឌ្ឍប្រទេសជាតិហើយកម្ពុជាដូចយើងឃើញតូចមែនក៏ប៉ុន្តែយើងមានផ្លូវសមុទ្រយើងមានផ្លូវទឹកសាបគឺទន្លេមេគង្គយើងមានផ្លូវអាកាសបាទហើយយើងមានផ្លូវគោកដែលអាចឈានដល់ការពង្រីកនៅផ្លូវរទេះផ្លូវជាដើមអញ្ចឹងយើងមានសក្តានុពលជាងឡាវហើយនឹងជាងសង្ហបរិយប្រហែលតូចមែនប៉ុន្តែសហរដ្ឋអាមេរិកក៏មិនអាចមករំលងដែរហើយចិនក៏ចង់បានដែរបាទបាទសូមអរគុណលោកវ៉ាន់ចាន់ឡូតបាទបាទខ្ញុំមើលឃើញថាសហរដ្ឋអាមេរិកមហាអំណាចលោកសេរីនោះมันអាចធ្វើដូចប្រទេសចិនបានទេឧបមាថាចង់មកជានីចង់មកចាប់ដៃចង់មកសហការជិតស្និទ្ធយ៉ាងម៉េចយ៉ាងណាស្និទ្ធស្នាលអីជាមួយរាជាណាចក្រកម្ពុជាវិញចិនគេធ្វើបានគេមានអ្នកជំនួញរបស់គេសិតតែក្រុមហ៊ុនរដ្ឋចេញលុយឲ្យក្រុមហ៊ុនផ្សេងមកបង្កើត business មកបង្កើតមុខរបរជំនួញវិនិយោគនៅក្នុងទឹកដីប្រទេសកម្ពុជាយើងជាមួយគ្នានឹងក៏មានក្រុមចោរក្រុម mafia ដូចក្រុមអ្នកវិភាគបរទេសអ្នកឯកទេសគេមើលឃើញដូចតែយើងចឹងដែរមកបង្កចលាចលពេញប្រទេសកម្ពុជានឹងមានប្រជាពលរដ្ឋមជ្ឈដ្ឋានខ្មែរយើងខ្លះហៅថាក្រុមដាវសាមូរ៉ៃបាទមករយៈពេលមុននោះហើយដូច្នេះសហរដ្ឋអាមេរិកមិនអាចធ្វើអញ្ចឹងកើតទេលោកសេងវ៉ាន់លីដំណាក់កាលដដែលនឹងខ្ញុំចង់ជំរាបសួរលោកថាតើប្រទេសកម្ពុជាបើសហរដ្ឋអាមេរិកដែលថាចង់ស្និទ្ធស្នាលជាមួយសហរដ្ឋអាមេរិកឬក៏សហរដ្ឋអាមេរិកចង់ស្និទ្ធស្នាលជាមួយប្រទេសកម្ពុជាហ្នឹងតើសហរដ្ឋអាមេរិកគួរធ្វើយ៉ាងម៉េចដែរហើយខ្មែរគួរធ្វើខាងប្រទេសកម្ពុជាគួរធ្វើយ៉ាងម៉េចដែរដើម្បីអាចនឹងវិលមកវិញឬមួយក៏ថាវាត្រូវតែដាច់ប៉ាត់ស្រឡះចេញពីគ្នាអញ្ចឹងរហូតឬក៏យ៉ាងណាសម្រាប់ខ្ញុំមើលឃើញថាបើយើងនិយាយអំពីឱកាសនៃការស្ដារទំនាក់ទំនងក្នុងវិស័យយោធារវាងប្រទេសកម្ពុជាជាមួយនឹងអាមេរិកនេះខ្ញុំគិតថាឱកាសមានតិចតួចណាស់ដោយសារតែបាទ
សម្ដេចដំណងក្នុងវិស័យសន្តិសុខយោធារវាងកម្ពុជាជាមួយចិនមានភាពស៊ីជម្រៅរហូតដល់អ្នកតាមដានភូមិសាស្ត្រក៏ដូចអ្នកជំនាញភូមិសាស្ត្រមើលឃើញថាកិច្ចសហការផ្នែកយោធានិងសន្តិសុខយ៉ាងស៊ីជម្រៅរវាងកម្ពុជាជាមួយចិនកម្ពុជាអាចត្រូវបានចិនប្រើប្រាស់ដើម្បីបម្រើយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយរបស់ខ្លួនឬក៏ជាយុទ្ធសាស្ត្រមួយដើម្បីទប់ទល់ជាមួយឥទ្ធិពលអាមេរិកនៅក្នុងតំបន់អាស៊ានហើយក៏ដូចជាដើម្បីបន្លាចប្រទេសសមាជិកអាស៊ានមួយចំនួនដែលមានការទៀមទាត់ដែលនៅទឹកដីទៀបនៅសមុទ្រចិនខាងត្បូងក៏ប៉ុន្តែយ៉ាងណាក្តីខ្ញុំគិតថាអាមេរិកនៅតែអាចដើរតួនាទីសំខាន់នៅក្នុងវិស័យនានាហើយអានឹងជាហេតុធ្វើឲ្យដំណើរទស្សនកិច្ចរបស់លោក Voistin លើកនេះបញ្ចេញសារឲ្យឃើញថាអាមេរិកចាប់ដើមបដូរចំហររបស់ខ្លួនដោយចូលរួមសហការជាមួយកម្ពុជាក៏តែខ្ញុំគិតថាអាមេរិកប្រហែលជាអាចមានផែនការក្នុងការចូលរួមធ្វើយ៉ាងណាដើម្បីលើកកម្ពស់លំហប្រជាធិបតេយ្យក៏ដូចជាការគ្រប់គ្រងប្រកបដោយនីតិរដ្ឋក៏តែប្រហែលជាមិនធ្វើដូចមុនទេមិនធ្វើបើកទ្រង់ទ្រាយដូចមុនកន្លងមកនេះមុនដំណើរទស្សនកិច្ចរបស់លោកលន់ឡូស្ទីនខ្ញុំឃើញថាមជ្ឈដ្ឋានសាធារណៈរបស់ជាពិសេសអ្នកជំនាញរបស់អាមេរិកគឺតែងតែចាប់ប្រកាន់កម្ពុជាអំពីការផ្ដល់មូលដ្ឋានទ័ពជើងទឹកក្រៀមឲ្យចិនចូលជើងហើយក៏ដូចជាគម្រោងនានាដែលលោកវ៉ុនចាន់ឡូតលើកមកថាជាគម្រោងដែលបំរើទៅដល់យុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយរបស់ចិនជាដើមតែចាប់តាំងពីដំណើរទស្សនកិច្ចលទ្ធផលដំណើរទស្សនកិច្ចរបស់លោកឡូអេស្ទីននេះហាក់មានចំណុចមួយចំនួនដែលយើងជាអ្នកតាមដានភូមិសាស្ត្រនយោបាយគួរឲ្យលើកមកដែរគឺអាមេរិកចាប់ផ្ដើមផ្ដល់លើកទឹកចិត្តដល់ការស្វែងរកលទ្ធភាពឲ្យវើមកមានការវឹកវើឬក៏ទស្សនយុទ្ធយោធាដើម្បីសហការក្នុងក្របខ័ណ្ឌដូចជាការបោះមីននិងអាវុធបន្តផ្ទុះឬក៏ការចូលរួមទស្សនយុទ្ធយោធាដើម្បីប្រឆាំងនៅអំពើភេរវកម្មក៏ដូចជាចូលរួមជាមួយកម្ពុជាក្នុងការធ្វើទំនើបកម្មឬក៏បណ្ដោះបណ្ដាលមន្ត្រីយោធានៅក្នុងវិស័យសកម្មភាពរបស់អង្គការសហប្រជាជាតិជាដើមសំណួរសួរថាហេតុអីបានអាមេរិកហ៊ានផ្ដល់លទ្ធភាពយ៉ាងនេះដល់កម្ពុជាហើយយើងឃើញថារដ្ឋាភិបាលបច្ចុប្បន្នលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏ដូចជាលោកប្រធានរដ្ឋសភាហ្នឹងហាក់បីដូចជាសប្បាយចិត្តខ្លាំងទៅនឹងចំហតន់ភ្លន់របស់លោកអេស្ទីនសំណួរសួរថាតើកម្ពុជាបានអ្វីពីការបើកមានការស្ដារទំនាក់ទំនងក្នុងវិស័យយោធាឡើងវិញសម្រាប់ខ្ញុំមើលឃើញថារដ្ឋាភិបាលបច្ចុប្បន្នសប្បាយចិត្តដោយសារតែអាមេរិកការសិក្សាពីលទ្ធភាពក្នុងការស្ដារឡើងនូវទំនាក់ទំនងកិច្ចសហការផ្នែកយោធានេះចង់មិនចង់វាបង្ហាញពីការទទួលភាពស្របច្បាប់វាបង្កើន legitimacy បង្កើនភាពស្របច្បាប់របស់រដ្ឋាភិបាលបច្ចុប្បន្នដែលក្នុងនាមខ្លួនតាំងពីការរំលាយរបស់សហរដ្ឋឆ្នាំ2017ដាក់សម្ពាធយ៉ាងធ្ងន់ធ្ងរដល់ការរំលោភសិទ្ធិមនុស្សការរំលោភសិទ្ធិសេរីភាពនៃនយោបាយក៏ប៉ុន្តែផ្ទុយទៅវិញចាប់បានស្ដារទំនាក់ទំនងឡើងវិញអានេះរដ្ឋាភិបាលអាចប្រើប្រាស់ការស្ដារទំនាក់ទំនងឡើងវិញនេះដើម្បីបំរើទៅដល់ភាពស្របច្បាប់របស់ខ្លួនអញ្ចឹងទី1ដែលធ្វើឲ្យរដ្ឋាភិបាលមិនថាលោកយមត្រីក៏ដូចជាលោកប្រធានប្រតិភិនសប្បាយចិត្តសួរថាតាមរិទ្ធបានអីអាមេរិកខ្ញុំគិតថាអាមេរិកបានផលប្រយោជន៍ពីចំណុចត្រង់ថាអាមេរិកអាចនឹងមានឱកាសក្នុងការចូលរួមឬក៏រាសាភាពពាក់ព័ន្ធរបស់ខ្លួនដើម្បីទ្រពលិតទៅលើកិច្ចសហការណាមួយរបស់កម្ពុជាជាមួយនឹងចិនជាពិសេសទៅលើវិស័យយោធា
និងទៅលើវិស័យសន្តិសុខបើសិនជាខ្លួនផ្ដាច់ទំនាក់ទំនងទាំងស្រុងឱកាសមេការកានមានខុសឬក៏បាយចម្លាយខុសឬទួបានតំណែងនឹងមិនច្បាស់ទេចឹងមានតការចូលរួមតាមរយៈការផ្ដល់ជាជំនួយឬក៏ស្ដាយមានការវគ្គផ្ដល់វគ្គបណ្ដុះបណ្ដាលអនុញ្ញាតឲ្យនិស្សិតយោធារបស់កម្ពុជាទទួលបានការបណ្ដុះបណ្ដាលឡើងវិញហ្នឹងវាជាឱកាសក្នុងការចូលរួមរបស់អាមេរិកដើម្បីអាចទទួលបានតំណែងជាក់ច្បាស់ជាងអ្វីដែលខ្លួនឯងដាក់សម្ពាធក៏តែខ្ញុំគិតថាការសម្រេចចិត្តរបស់លោក Lloyd Austin ក្នុងការសម្រាប់សម្រួលឲ្យមានអាកិច្ចសហការឡើងវិញនេះយើងមិនត្រូវរំលងលោក Patrick Murphy ទេយើងគិតមើលកិច្ចរបៀបវិរណកម្មពាភាសាគឺសុទ្ធសឹងតែការចេញអំពីមន្ត្រីការទូតរបស់អាមេរិកដែលធ្វើការរយៈពេលប្រមាណឆ្នាំកន្លងមកធ្វើបានលោក Patrick Murphy ហាក់បីដូចជាត្រូវបានគេរិះគន់ថាមានចំហតន់ភ្លន់ជាមួយនឹងរដ្ឋាភិបាលធ្វើការជាមួយរដ្ឋាភិបាលហើយរហូតដល់មន្ត្រីរដ្ឋាភិបាលរណវិភាក្នុងស្រុកមើលឃើញថាជាចំហដែលគួរឲ្យសាទរទាំងដែលមុនលោកត្រូវបានតែងតាំងជាអគ្គរដ្ឋទូតនឹងលោកមានចំហតាំងរឹងតបិតលោកមានតួនាទីធំនៅក្នុងក្រសួងការបរទេសអាមេរិកលោកដល់ជា assistant deputy assistant ឧបការីរងដែលទទួលបន្ទុកពីការស៊ីប៉ាស្វិចក៏តែដោយសារតែលោកមកផ្ទាល់លោកឃើញថាឱកាសនៃការដាក់សម្ពាធកម្ពុជាតាមរិះគន់បែបសាធារណៈនឹងវាមិនអំណោយផលដល់ការស្ដារទំនាក់ទំនងនោះទេផ្ទុយទៅវិញលោកបាត់ធុនប៊ូហ្វេជំរុញឲ្យមានលំហសេរីភាពសារព័ត៌មានហើយលោកក៏បានសម្ភាសជាមួយនឹងសាព័ត៌មានក្នុងស្រុកថាចង់ឃើញរដ្ឋាភិបាលឬក៏ stakeholder ផ្សេងៗមិនថាអង្គការជាតិអន្តរជាតិទូការទៅលើរឿងលំហសិទ្ធិសេរីភាពជំរុញអាកតានឲ្យខ្លាំងខ្ញុំគិតថាប្រទេសអាមេរិកមានគោលបំណងក្នុងការចូលពាក់ព័ន្ធដើម្បីមិនរុញឲ្យការយល់ដឹងពាក់ព័ន្ធលំហសេរីភាពសិទ្ធិមនុស្សប្រជាធិបតេយ្យឲ្យវាមានភាពវល់មកមានប្រអប់ប្រសាវិញដើម្បីជំរុញរបបនយោបាយឲ្យមានប្រព័ន្ធជាតៃឡោបផ្សាយក៏តែខ្ញុំគិតថាដំណាក់ដំណងធ្វើពីក្នុងផ្នែកសន្តិសុខរបស់កម្ពុជាជាមួយអាមេរិកនឹងប្រែជាតាំងពីពេលទៅអាចមានភាពសង្កត់ខ្លាំងជាងអ្វីដែលលោកហាសានលើកឡើងថាផលដែលពិបាកក្នុងការស្នើដំណាក់ដំណងក្នុងវិស័យយោធារបស់កម្ពុជាជាមួយប្រទេសសេរីហ្នឹងគឺដោយសារតែអាមេរិកប្រកាន់ចំនូវគោលការណ៍ការនៃភាពរំលោភហើយនឹងបាក់ទលំទលីក៏តែខ្ញុំគិតថាក្នុងរបបនយោបាយពិភពលោកនៅពេលនេះប្រែជាអាមេរិកអាចនឹងមានទស្សនៈរៀងចាក់ស្ដាយហើយ realistic ជាងណាអញ្ចឹងក្នុងផ្នែកផ្លូវយោធារវាងប្រទេសពីរផែនការនេះគេសង្កត់បាទបាទបាទ real politics បាទអ្នកនាំពាក្យក្រសួងការពារជាតិប្រទេសកម្ពុជាឧត្តមសេនីយ៍ឈុំសុជាតិប្រាប់អ្នកកាសែតថាប្រទេសកម្ពុជានៅតែចង់មានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតបាទយើងមិននេះទេហើយមិនបាញ់មិននៅក្នុងព័ត៌មានប្រចាំថ្ងៃរបស់យើងគឺថាជំហររបស់រាជរដ្ឋាភិបាលគឺថាបង្អួចជំហររហូតខ្យល់មកពីទិសណាក៏បាទស្រួលដែរទទួលដែរដើម្បីឲ្យវាឈានទៅដល់ចំណុចមួយដែលថាមិននៅដាច់ស្រយាលពីគ្នាអញ្ចឹងនោះតើរាជរដ្ឋាភិបាលវិញរាជរដ្ឋាភិបាលខ្មែរវិញត្រូវធ្វើអ្វីទៀតដើម្បីឲ្យមហាអំណាចសហរដ្ឋអាមេរិកជឿចិត្តបាទខណៈរាជរដ្ឋាភិបាលអនុញ្ញាតឲ្យចិនធ្វើនេះធ្វើនោះនៅក្នុងស្រុកខ្មែរធ្វើសម្ពាធជាមួយគ្នាទៀតផាត់សហរដ្ឋអាមេរិកចេញហ្នឹងតើអាចវិលមកវិញបានទេលោកវ៉ុនចាន់ឡូតវាអាចបាននៅក្នុងទំនាក់ទំនងអន្តរជាតិវាមានអ្វីថិតថេរទេបាទបាទបាទហើយបាទសូមសុំទោសគ្មានអ្វីថិតថេរបាទគ្មានអ្វីថិតថេរតែចិត្តអាចបានចិត្តទេបាទលោកអាសានតើចិនអាចអន់ចិត្តទេជាក់ស្ដែងចិនទៅ
ទោះបីជាបច្ចុប្បន្នកំពុងតែគ្រប់គ្រងកម្ពុជាយ៉ាងខ្លាំងក្លាក៏ដោយក៏ចិនត្រូវតែមានការប្រយ័ត្នប្រយែងដែរហើយជាក់ស្ដែងយើងមើលទៅលើការដាក់អគ្គប្រធានទូតថ្មីរបស់សហរដ្ឋអាមេរិកដែលជាមន្ត្រីជាន់ខ្ពស់នៅក្រសួងការបរទេសហើយក៏ជាអ្នកប្រឹក្សាយោបល់ឲ្យរដ្ឋមន្ត្រីការបរទេសផងដែរនៅហើយគាត់ក៏ជាអ្នកតាមដានកាន់ក្នុងកិច្ចការអាស៊ី Pacific អញ្ចឹងគាត់មានទូតធំដែលកំពុងគឺលោក Robert Fondener បាទអញ្ចឹងបន្ទាប់ពីសហរដ្ឋអាមេរិកគាត់បញ្ជូននៅអគ្គរដ្ឋទូតថ្មីមកកម្ពុជាយើងឃើញថាចិនលោក Wang Wenbin ដែលពីមុនជាអ្នកនាំពាក្យក្រសួងការបរទេសចិនហើយក៏ធ្លាប់ជាអតីតអគ្គប្រធានទូតនៅបណ្ដាប្រទេសមួយចំនួនដែរបាទហើយលោកលោកទី2នេះគឺសុទ្ធសឹងតែជាអ្នកវាយប្រហារចំចំបើលោក Forben គឺជាអ្នកវាយប្រហារចិនចំចំហើយលោក Wang Wenbin ក៏ជាអ្នកយើងឃើញសារពួកគាត់មុតស្រួលដែរក្នុងការវាយប្រហារគ្នាទៅវិញទៅមកអញ្ចឹងឥឡូវអ្នកទាំងពីរកំពុងតែមកជួបគ្នានៅលើទឹកដីកម្ពុជាហើយជាជំហររបស់ភាគីសហរដ្ឋអាមេរិកយើងឃើញមាននៅការប្រញ្ញាចិត្តទៅលើកម្មភពមួយចំនួនទី1គឺពាក់ព័ន្ធទៅនឹងការស្ដារឡើងវិញនៅប្រជាធិបតេយ្យដែលលោកមើលឃើញថាកំពុងតែដាំកွာចប់នៅទី2គឺមានកម្មភពជាក់លាក់ពាក់ព័ន្ធទៅនឹងលោកកឹមសុខាកញ្ញាឈឹមស៊ីធូកញ្ញាសេងជេរីហើយបន្ថែមចុងក្រោយនោះគឺពាក់ព័ន្ធទៅនឹងបញ្ហាពងផែស្មុតរៀមអញ្ចឹងយើងនឹងរងចាំមើលតអស់គ្នាអំពីវត្តមាននៃអគ្គរដ្ឋទូតទីលោកForden នៅប្រទេសរដ្ឋដេចហើយក៏យើងនឹងរងចាំមើលអំពីភេកីចិនទីលោក Wang Wenbin ថាតើចិននឹងមានកម្មធុកយ៉ាងណាសម្រាប់អគ្គរដ្ឋទូតថ្មីនៅកាត់កម្ពុជានឹងកាន់តែបន្ថែមការគ្រប់គ្រងមកកាន់កម្ពុជាដើម្បីឲ្យកម្ពុជានឹងមិនមានឱកាសនៅក្នុងការងាកចេញពីគន្លងរបស់ចិនឬក៏សហរដ្ឋអាមេរិកអាចនឹងទាញឲ្យកម្ពុជាចូលក្នុងគន្លងមួយដែលដើរស្របតាមស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយនឹងស្មារតីនៃរដ្ឋធម្មនុញ្ញកម្ពុជាដែលយើងរក្សានៅអាជីវត្រិតក៏ដូចជាកម្ពុជានឹងមិនអនុញ្ញាតឲ្យមានវត្តមានកងទ័ពប្រទេសនៅលើទឹកដីកម្ពុជាដើម្បីប្រើប្រាស់តែប្រឆាំងទៅនឹងប្រទេសណាមួយនោះបាទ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 លោកតាមខ្ញុំឃើញព័ត៌មានផ្សព្វផ្សាយថ្មីថ្មីនេះណាគឺថាលោករដ្ឋមន្ត្រី Lloyd Austin ថ្លែងថាលោកបានជួបជាមួយនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដែលសុទ្ធសឹងតែចេញពីមណ្ឌលសភាយោធាសហរដ្ឋអាមេរិក West Point ដូចគ្នាព្រោះថាជំនាន់មុនជំនាន់ក្រោយបាទលោក Lloyd Austin ចេញនៅឆ្នាំ1975បាទលោកថាលោកបានពិភាក្សាអំពីបញ្ហាចង់ឲ្យមានការវឹកវើសម្ពយុទ្ធជាមួយគ្នារៀនសូត្រពីគ្នាទៅវិញទៅមកក្នុងបេសកកម្មប្រឆាំងគ្រឿងញៀនភេរវកម្មនិងរក្សាសន្តិសុខអង្គការសហប្រជាជាតិជាដើមឡើយតើគោលបំណងសហរដ្ឋអាមេរិកនិងគោលបំណងចិនអាចប៉ះទង្គិចផលប្រយោជន៍គ្នាទេនៅលើទឹកដីខ្មែរហើយបើសហរដ្ឋអាមេរិកគ្រាន់តែចង់បានប៉ុណ្ណឹងតើមានតុល្យភាពយោធានយោបាយយោធារវាង3ប្រទេសនឹងទេលោកសេងវ៉ាន់លី
កាលដែលអាមេរិកជាពិសេសលោកលោកស្ទីនគាត់វិភាសាដើម្បីធ្វើម៉េចព្យាយាមជំរុញស្មារតីតំណងតាមរយៈការបើកឱកាសឲ្យមានការចូលសម្ពាធរួមគ្នាក្នុងបបហេតុដូចជាមនុស្សធម៌ផ្សេងៗនោះឬក៏ការផ្តល់ឱកាសលទ្ធភាពដល់មន្ត្រីយោធារបស់កម្ពុជាទទួលបានការបដិបត្តិនៅសាលា West Point ជាដើមនោះខ្ញុំគិតថាវាអត់មានអីទៅបង្កើតឲ្យមានដំណោះរវាងកម្ពុជាជាមួយចិននោះឡើយដោយសារតែយើងដឹងថាតំណែងតំណងក្នុងកិច្ចសម្បត្តិការយោធារវាងកម្ពុជាក្នុងវិស័យដែលលោកលោកស្ទីនលើកឡើងនោះគឺវាអត់ប៉ះពាល់ដល់អត្តពលរបស់របបនយោបាយបច្ចុប្បន្ននោះទេក៏បំណងធំនៃការធ្វើកិច្ចសហការផ្នែកសន្តិសុខយោធាឬក៏កិច្ចសហការផ្នែកសេដ្ឋកិច្ចរវាងកម្ពុជាជាមួយចិនកម្ពុជាវាបរទេសនោះក៏បំណងសំខាន់បំផុត2យ៉ាងទី1គឺការធ្វើយ៉ាងណាដើម្បីឲ្យរបបនយោបាយបច្ចុប្បន្ននោះរស់រានមានជីវិតហើយ regime survival ចំណុចទី2គឺដើម្បីធ្វើឲ្យរដ្ឋាភិបាលដែលដឹកនាំដោយគណបកបច្ចុប្បន្ននោះក្តោបក្តាប់អំណាចបាត់មុខទំនាក់ទំនងរបស់កម្ពុជាជាមួយនឹងប្រទេសមហាអំណាចណាមួយក៏ដោយបើសិនអាចបំរើផលប្រយោជន៍ពីរនេះបានរដ្ឋាភិបាលបច្ចុប្បន្ននឹងធ្វើមូលហេតុនៃកិច្ចសហការគ្រប់វិស័យសៀងចម្រុះគ្រប់វិស័យរវាងកម្ពុជាជាមួយចិនគឺដោយសារតែចិនឆ្លើយតបជាមួយនឹងបំណងប្រាថ្នា2យ៉ាងនោះដូច្នេះខ្ញុំគិតថាកិច្ចសហការដែលលោកលោកស្ទីនលើកឡើងវាជាកិច្ចសហការបែបស្រាលវាអត់ដល់ផលប្រយោជន៍ខ្លាំងដល់រដ្ឋាភិបាលបច្ចុប្បន្នទេក្នុងការផ្តល់ផលប្រយោជន៍ជាក្របធនបង្កើតឲ្យមានអំពើពុករលួយគឺតិចតួចសម្រាប់ជំនួយបែបហ្នឹងបាទអញ្ចឹងវាឆ្លើយតបនឹងយុទ្ធសាស្ត្រការធ្វើបន្តកម្មតំណងរបស់រដ្ឋាភិបាលបច្ចុប្បន្នក្នុងការពង្រីកវិសាលភាពតំណងការបោះទេរបស់ខ្លួនជាមួយប្រទេសទូទាំងពិភពលោកហើយរដ្ឋាភិបាលបច្ចុប្បន្នសាទរនៅពេលដែលអាមេរិកមានបំណងក្នុងការស្ដារតំណងតាមរយៈការវឹកវើហ្នឹងក៏ប៉ុន្តែតំណងក្នុងវិស័យនានារវាងកម្ពុជាជាមួយចិនជាតំណងតែផ្ដោតផលប្រយោជន៍រដ្ឋាភិបាលក៏ដល់ដាប់អំណាចបាត់មុខហើយការពារដល់គណបកដែលមានកំណត់ទុយណាមួយឬចលនាណាមួយដែលអាចរារាំងឬក៏ប៉ះពាល់បង្កហានិភ័យដល់ការគ្រប់គ្រងរបស់បច្ចុប្បន្នដូច្នេះអ្វីដែលរដ្ឋាភិបាលកម្ពុជាធ្វើកន្លងមកនេះចិនខ្ញុំគិតថាគាត់មានទំនុកចិត្តខ្ពស់គាត់ដឹងថាតំណែងតំណងក្នុងកិច្ចសហការរវាងកម្ពុជាជាមួយចិនមានភាពសេចក្តីចម្រុះណាស់ហើយអ្វីដែលរដ្ឋាភិបាលបច្ចុប្បន្នព្យាយាមធ្វើដំណើរទស្សនកិច្ចនៅក្រៅប្រទេសចូលរួមកិច្ចប្រជុំពហុភាគីត្រីភាគីចតុភាគីឯកភាគីជាដើមទ្វេភាគីជាដើមនោះសុទ្ធតែចូលក្នុងគោលបំណងដើម្បីធ្វើបន្តកម្មតំណែងតំណងដើម្បីកិច្ចពីការរិះគន់ពីប្រទេសទូទាំងពិភពលោកថាកម្ពុជាផ្ដល់សំខាន់ដល់ដំណាំរបស់ខ្លួនជាមួយនឹងប្រទេសចិនតាមយ៉ាងតាការធ្វើតំណែងបែបនេះវានឹងផ្ដល់មុខមាត់ដល់រដ្ឋាភិបាលបច្ចុប្បន្នដោយខ្ញុំលើកឡើងប្រព័ន្ធលូអស្ទីនផ្ដល់ឱកាសសិក្សាដើម្បីធ្វើកន្លប់ពត្នាតំណែងនោះគឺរដ្ឋាភិបាលត្រេកអរដោយសារតែចំចង់វាជាជំហរដែលគ្រប់គ្រងដល់ភាពស្របច្បាប់របស់រដ្ឋាភិបាលបច្ចុប្បន្នហើយរដ្ឋាភិបាលបច្ចុប្បន្ននៅតែអាចបន្តធ្វើទឹកបុកម្នេញធ្វើបាបឬក៏ដាក់សម្ពាធរដ្ឋបិទលំហនយោបាយតាមដែលខ្លួនឯងអាចធ្វើទៅបានយើងគិតមើលក៏មានតំណែងតំណងចិត្តដិតជាមួយចិនរដ្ឋាភិបាលបច្ចុប្បន្នអាចស្រាប់ប្រាប់អំណាចបានប៉ុណ្ណឹងផងហើយតម្រុំតែការធ្វើប្រកាន់តំណែងតំណងរបស់ខ្លួនជោគជ័យហើយប្រទេសហាមអំណាចដែលធ្លាប់តែដាក់តង្កាំឬកុនខ្លួនត្រង់ត្រង់ហើយមកចូលរួមដើម្បីបង្កើតមានកិច្ចសហការឡើងវិញវាជាចំណុចមួយដែលរដ្ឋាភិបាលបច្ចុប្បន្នជោគជ័យបាទគាត់តែសុខថាប្រយោជន៍ណាគេបាទបាទ
អានេះសំដៅទៅប្រយោជន៍នឹងគេគឺការរួមរៀនមានជីវិតរបស់របបនយោបាយការបន្តក្តាប់ក្តាប់អំណាចកម្ពុជាដោយប្រាជ្ញានិយមដែរដែរបាទប៉ុន្តែបើបាទតើទៅនឹងចំណុចនឹងប្រហែលជាអ្នកដឹកនាំខ្មែរយើងក៏ចង់បានដែរមិនចង់បានទេប៉ុន្តែខ្ញុំចង់ជម្រាបសួរថាតើចិនគេសប្បាយចិត្តទេហើយបើចិនមិនសប្បាយចិត្តនៅពេលដែលយើងរស់ដោយសារចិនឬក៏ជួយចិនជួយសន្ធឹកស្ថប់ហ្នឹងតើយើងធ្វើអីត្រូវប្រយ័ត្នប្រយែងខ្លាចគេអន់ចិត្តទេលោកវ៉ុនអាលោកសេងម៉ាលីខ្ញុំគិតថារាល់តំណាក់តំណងរបស់កម្ពុជាជាមួយប្រទេសមហាអំណាចក្រៅពីចិនជាពិសេសជាមួយនឹងអាមេរិកជាមួយនឹងជប៉ុនជាមួយសម្ព័ន្ធមួយអាមេរិកដែលមានចំហផ្ទុយក្នុងយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយរបស់ចិនគឺខ្ញុំគិតថាមានការសម្របសម្រួលខ្ញុំគិតថាខ្ញុំតាមការវិភាគតាមការតាមគិតថាមានការតំណាក់តំណងរវាងមន្ត្រីចំពោះរបស់កម្ពុជាជាមួយនឹងភាគីចិនដូច្នេះអាកិច្ចសហការខ្ញុំគិតថាកម្រិតនៃកិច្ចសហការគឺមានកម្រិតដែលធ្វើឲ្យភាគីចិនគាត់មានទំនុកចិត្តលើកឡើងតែធ្វើសម្ពន្ធយោធាត្រង់ព្រៃធំដូចចិនបើសម្ពន្ធយោធាកាលពីថ្មីថ្មីនេះមានកាលពីថ្មីថ្មីនេះមានតាមសម្ពន្ធយោធាលើកោកហើយនឹងលើដែនទឹកបាទហើយប្រើអាវុធធ្ងន់ធ្ងរប្រើអាវុធទំនើបអានឹងបានបង្កការភ័យបារម្ភហើយអាចនឹងតំណាក់តំណងកម្ពុជាជាមួយចិនមានភាពប្រកាន់ប្រកបគំតែខ្ញុំគិតថានៅក្នុងកាលៈទេសៈពេលនេះវាតរួចទេវាតរួចដរាបណាលោកអតីតយមត្រៃហ៊ុនសែននៅតែនៅទីក្រោយចង្កូតនយោបាយបច្ចុប្បន្នបាទតំណាក់តំណងក្នុងវិស័យសន្តិសុខយោធារវាងកម្ពុជាជាមួយនឹងអាមេរិកទៅខ្ញុំគិតថាពិបាកក្នុងការស្ដារឡើងវិញបាទក្នុងកម្រិតមួយតូចតាចដែលថាអាមេរិកអាចចង់រក្សាវត្តមានរបស់ខ្លួននៅក្នុងនយោបាយសេដ្ឋកិច្ចឬក៏ផ្នែកសង្គមវិជ្ជាដើមក៏ប៉ុន្តែឲ្យរុញដល់តំណែងតំណងមួយដែលមានភាពចិត្តដិតខ្លាំងជាងនេះខ្ញុំគិតថាប្រហែលជាតម្រួយទេដល់រាប់ណាឥទ្ធិពលរបស់លោកយមរៃនៅតែមានលោកអត់យមរៃនៅតែមានបាទបាទបាទលោកវ៉ុនចាន់ឡូតខ្ញុំសូមរំលឹកខ្លួនខ្ញុំហើយនឹងខ្មែរដទៃទៀតម្ដងទៀតថាប្រទេសកម្ពុជាយើងក្នុងប្រវត្តិសាស្ត្រធ្លាប់មានបញ្ហាជាមួយមហាអំណាចធំតូចម្ដងពីរដងហើយក្នុងរយៈពេល50ឆ្នាំហ្នឹង50 60ឆ្នាំហ្នឹងព្រោះតែគោលនយោបាយអព្យាក្រឹតត្រេតត្រូតអត់នៅអព្យាក្រឹតនឹងទេគឺត្រេតត្រូតក្នុងទសវត្ស1950និង1960រហូតឈានទៅផ្ដាច់ចំណងផ្លូវទូតជាមួយសហរដ្ឋអាមេរិកនៅថ្ងៃទី3ខែឧសភាឆ្នាំ1965 6ខែក្រោយមករាជរដ្ឋាភិបាលដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមកន្តុលក្រោមព្រះអគ្គមេគទេសសម្ដេចព្រះប្រមុខរដ្ឋនរោត្តមសីហនុបញ្ជូននរោត្តមសេនីយ៍លន់នល់ទៅចុះកិច្ចព្រមព្រៀងយកជំនួយយោធាចិននៅថ្ងៃ25ខែវិច្ឆិកាឆ្នាំ1965បាទ6ខែក្រោយមកលោកវ៉ុនចាន់ឡូតតើលោកអាចគិតឃើញថាខ្មែរយើងអ្នកដឹកនាំយើងហ្នឹងដែលមានអ្នកវិភាគឯកទេសដតេថាគេថាអ្នកមេដឹកនាំត្រួសត្រាយខុសមករយៈកាលមកនោះតើខ្មែរយើងដើរចូលកន្លងចាស់ហើយគ្រោះថ្នាក់ទេក្រៅតែពីបញ្ហានៃមេដឹកនាំយើងឃើញថាពាក់ព័ន្ធទៅនឹងបញ្ហាសេដ្ឋកិច្ចក៏កម្ពុជាមិនតន់រងមមមិនតន់ខ្លាំងខ្លាដែរអញ្ចឹងកត្តាទីនេះគឺវាអាស្រ័យគ្នាយើងមើលកាលពីសម័យដើមអតីតកាលកម្ពុជានៅសម្បូរពោពេញហើយសេដ្ឋកិច្ចយើងអាចថាប្រសើរជាងនេះផងស្ថានភាពនៃការរស់នៅរបស់ប្រជាពលរដ្ឋបាទប្រាក់ខែនៃវិជ្ជាការព្រំប្រែងនេះប្រសើរជាងនេះផងតែយើងនៅតែ
មិនអាចគេចផុតអំពីការប្រទេសតុងអត្តពលនយោបាយអញ្ចឹងជាខ្លីកន្លែងនេះខ្ញុំគិតថាអ្នកដឹកនាំជាន់ថ្មីនេះគួរតែពិនិត្យឡើងវិញផងដែរទៅលើគោលការណ៍អព្យាក្រឹតឬក៏នយោបាយអព្យាក្រឹតរបស់កម្ពុជានៅលើឆាកអន្តរជាតិយើងគួរតែអព្យាក្រឹតក្នុងរង្វង់បណ្ណាឧទាហរណ៍ថាយើងគួរតែអព្យាក្រឹតក្នុងបញ្ហាយោធាក៏ប៉ុន្តែបើសិនជាពាក់ព័ន្ធទៅនឹងគោលការណ៍តូនយោបាយកម្ពុជាទំនងជាមិនអាចថាអភិក្រិតការទេពីព្រោះរដ្ឋធម្មនុញ្ញចែងច្បាស់ណាស់គឺយើងត្រូវដើរតាមគោលការណ៍ប្រជាធិបតេយ្យបាទដូច្នេះកម្ពុជាមិនគួរនឹងជ្រើសរើសនៅរបៀបរបបនៃការគ្រប់គ្រងបែបអតីតកាលដែលនាំឲ្យមានការឈឺចាប់ក្នុងចំណោមខ្មែរនិងខ្មែរដែលធ្វើឲ្យមានភាគីខ្មែរត្រូវរងការប្រព្រឹត្តអំពីការដឹកនាំនៃអ្នកកំពុងកាន់អំណាចខ្មែរទេអញ្ចឹងថ្ងៃនេះយើងគួរតែពិនិត្យមើលឡើងវិញទៅនឹងបញ្ហាគោលការណ៍អព្យាក្រឹតរបស់ខ្លួនហើយកម្ពុជាបើសិនជាយើងអាចធ្វើទៅបានខ្ញុំឧទាហរណ៍ថាលុះត្រាតែយើងមានដំណើរការសេដ្ឋកិច្ចវិខ្លាំងក្លាដោយសង្ហបុរីយើងមាននៅកម្លាំងយោធាសពាវុធទំនើបទំនើបដោយសង្ហបុរីយើងមាននៅជីវភាពនៃការរស់នៅរបស់ប្រជាពលរដ្ឋប្រសើរប្រាក់ចំណូលខ្ពស់ពលរដ្ឋគឺថារស់នៅដោយគុណភាពរស់នៅដោយមិនព្រួយបារម្ភប្រទេសយើងតូចបែបនេះទៅយើងអាចធានាបានថាយើងអាចរក្សានៅគោលការណ៍អព្យាក្រឹតវិគ្រប់ផ្នែកបានប៉ុន្តែដូចបច្ចុប្បន្នខ្ញុំជឿថាมันអាចទេហើយជាចម្លើយជាក់លាក់ដែលយើងមានតាក់តាំងច្បាស់លាស់សភាពអព្យាក្រឹតរបស់កម្ពុជាកំពុងតែត្រូវបានបាត់បង់បដាបដាហើយដែលកំពុងតែធ្លាក់ទៅរកកន្លងនៃបញ្ហាអតីតកាលហើយយើងគួរដឹងថាតិកានេះសប្តាហ៍នេះក្រៅតែពីតំបន់មជ្ឈមបពាតំបន់អ្វីផ្សេងតំបន់ក្តៅក៏ស្ថិតនៅនឹងអាស៊ីអាគ្នេយ៍ដែរដូចយើងឃើញនៅប្រទេសមីយ៉ាន់ម៉ាកំពុងតែធ្លាក់ទៅក្នុងវិបត្តិសង្គ្រាមស៊ីវិលបាទហើយកម្ពុជាក៏នឹងត្រូវត្រៀមខ្លួននៅក្នុងស្ថានភាពដែលប្រជាជនកំពុងតែគិតចេញពីការឡោមព័ទ្ធរបស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តដូច្នេះវាត្រូវការនៅការសម្រេចចិត្តមួយច្បាស់លាស់ប៉ុន្តែយើងមានសុទ្ធិនិយមតិចតួចមែនតើដោយសារតែការសម្រេចចិត្តរបស់អ្នកដឹកនាំឲ្យតម្លៃទៅដល់ផលប្រយោជន៍នៃអំណាចផលប្រយោជន៍នៃបពុះរបស់ខ្លួនច្រើនជាងផលប្រយោជន៍របស់ជាតិដែលដាក់តាមកំណងគោលការណ៍ប្រជាធិបតេយ្យនឹងបាទបាទលោកវ៉ាន់ចាន់ឡូតលោកសេងវ៉ាន់លីខ្ញុំសូមអរគុណលោកទាំងពីររូបបាទដែលមកផ្ដល់គំនិតចែករំលែកបទពិសោធន៍ការចេះដឹងបាទការស្រាវជ្រាវដល់ទស្សនិកជនយើងដល់ពលរដ្ឋខ្មែរយើងបាទសង្ឃឹមថានឹងជួបគ្នានៅក្នុងកម្មវិធីលើកក្រោយទៀតបាទសូមអរគុណហើយសូមជម្រាបលាត្រឹមប៉ុណ្្នឹងបាទបាទអរគុណបាទបាទជម្រាបលាបាទបាទសូមជូនពរបាទ
លោកនាយកសាធារណជនជាទីមេត្រីអំបញ្ញមិញគឺជាកិច្ចសភាជាមួយលោកវ៉ុនចាន់ឡូតអ្នកខ្លំមើលតំណែងតំណងកិច្ចការបរទេសលោកសេងវ៉ាន់លីអ្នកតាមដានភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកលោកនាងជាទីមេត្រីយើងខ្ញុំសូមអរគុណលោកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាននៅ Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearorfavorkh សូមជូនពរលោកនាងឲ្យបានប្រកបតែសេចក្ដីសុខសេចក្ដីចម្រើនគ្រប់ទិវារាត្រីខ្ញុំបាទហាសានសូមជម្រាបលា